ខ្ញុំឲ្យថាក្រៃទៅប្រតិដាលតែនៅក្នុងជួរគណៈបណ្ឌិតមានមនុស្សល្អច្រើនមនុស្សល្អច្រើនក៏គេយល់អំពីទុកកង្វល់របស់បងប្អូនហើយគេនឹងខិតខំខ្ញុំឲ្យថាក្រៃទៅប្រតិដាលតែនៅក្នុងជួរគណៈបណ្ឌិតមានមនុស្សល្អដែរយើងនឹងខិតខំផ្តល់យុទ្ធសាស្ត្រជួយបងប្អូនសង់ដីធ្លីក្រៃចំការជួយបងប្អូនឲ្យកសាងបានក្នុងពេលចាប់តាំងតាំង